ហ្នឹងហើយខ្ញុំខ្ញុំឯកភាពជាមួយនឹងអឺបងប្អូនដែលបានលើកពីខាងដើមមិនដែលក៏ចង់ឆ្លោះបញ្ចាំងបន្តិចថាយើងប្រើពាក្យប្រជាធិបតេយ្យហ្នឹងវាសឹងតែគ្រប់គ្នាគាត់ថាតើប្រជាធិបតេយ្យពិតហ្នឹងពិតប្រកបហ្នឹងអាម៉េចអញ្ចឹងណាបើសម្រាប់ខ្ញុំខ្ញុំដូចមិនដែលបានភ្លក់អារសជាតិជាធិបតេយ្យពេញលេញឲ្យពិតហ្នឹងឯងតែអញ្ចឹងបើគេស្លអាពិតមកទៅភ្លក់ទៅក៏មិនដឹងថាប្រៀបធៀបមួយអីថាអាហ្នឹងវាពិតឬមិនពិតប៉ុន្តែយន្តការរបស់វាវាមានហើយប៉ុន្តែអាសឡដែលចេញពីយន្តការហ្នឹងពីអាគ្រឿងផ្សំហ្នឹងយកមកបានសឡមួយឆ្នាំងហើយថាយើងភ្លក់ទៅថាអាហ្នឹងពិតឬមិនពិតហ្នឹងណាយើងវាអត់ដែលភ្លក់កន្លែងហ្នឹងណាចឹងហើយដែលធ្វើឲ្យអ្នកស្លហ្នឹងស្លហើយគេថាអូអានេះជាធិបតេយ្យអានេះជាធិបតេយ្យហើយយើងអ្នកភ្លក់ចេះតែតាមភ្លក់ទៅអាណាភ្លក់ត្រូវមាត់ទៅយើងទះដៃថាអូអានេះជាធិបតេយ្យអញ្ចឹងហើយបានអាការដែលអនុវត្តជាធិបតេយ្យវាហើមស្រកហើមស្រកហ្នឹងគឺវាពឹងផ្អែកទៅលើអ្នកភ្លក់ដែលមិនមានគុណភាពហ្នឹងឯងអញ្ចឹងណាប៉ុន្តែគ្រឿងផ្សំមានត្រីមានបន្លែហ្នឹងគឺថាវាមានគ្រប់អស់ហើយប៉ុន្តែអ្នកស្លឲ្យចេញដើម្បីឲ្យរសជាតិហ្នឹងវាត្រូវហ្នឹងណាវាវាពិបាកអញ្ចឹងអាចភូតអ្នកភ្លក់បានអាហ្នឹងខ្ញុំគាត់តែឆ្លុះបញ្ចាំងអញ្ចឹងអញ្ចឹងហើយប្រហែលជាអ្នកភ្លក់ហ្នឹងត្រូវមានវិជ្ជាជីវៈត្រឹមត្រូវដែរដើម្បីឲ្យភ្លក់ទៅថាតើវាត្រូវមែនអត់ហើយបើមិនអញ្ចឹងទេ អាបន្លែសាច់ដែលមានជាតិគីមីស្លហើយក៏អាចថាអាហ្នឹងជាស្លជាតបតៃយើងចេះតែភ្លក់ទៅក្រោយមកយើងកើតជំងឺមានលើសឈាមមានខ្លាញ់មានទឹកនោមផ្អែមខ្សោយសុខភាពទៅភ្លក់អាសាឆ្នាំងផ្សេងទៀតក៏ភ្លក់លេងបានភ្លក់ទៅភ្លាវមាត់យើងគិតថាអាហ្នឹងឆ្ងាញ់ដែរថាជាតបតៃទៀតទៅឃើញទេបាទចឹងកន្លែងហ្នឹងគឺជាចំណុចសំខាន់ហើយខ្ញុំចង់ទាញមកអាហ្នឹងឯងដោយសាររូបភាពនៃប្រជាធិបតេយ្យបែបហ្នឹងដែលធ្វើឲ្យប្រជាពលរដ្ឋដោយបងប្អូនយើងខាងដើមបានលើកចឹងថាយើងអនុវត្តភាពជាតំណាងក៏ប៉ុន្តែមិនមានមានន័យថាអំណាចដែលប្រជាពលរដ្ឋឲ្យទៅមិនអាចដកបានណាហើយខ្ញុំបារម្ភណាស់នៅពេលដែលប្រជាពលរដ្ឋគាត់ប្រើអំណាចរបស់គាត់ដកត្រឡប់មកវិញណាអ្នកដែលបានមិនចង់ពលាញបាទព្រោះវិញ្ញាណជាមួយនឹងអំណាចហ្នឹងចឹងប្រជាពលរដ្ឋប្រកាសជាប្រើប្រាស់អំណាចបែបធម្មជាតិរបស់គាត់ដើម្បីទាមទារហើយអានេះកំពុងតែកើតមានហើយនៅក្នុងពិភពលោកហើយនៅក្នុងតំបន់ហ្នឹងកំពុងតែមានហើយចឹងនេះគឺជាមេរៀនមួយដែលប្រទេសណាក៏ដោយឲ្យតែតាំងខ្លួនប្រជាធិបតេយ្យហើយខំប្រឹងស្លសម្លប្រជាធិបតេយ្យคล้ายៗវាគួរតែគិតពិចារណាធាតុផ្សំនៃសម្លហ្នឹងតើវាពិតឬមិនពិតហើយបើសិនជាមិនពិតទេដូចនៅឃើញហើយមាននេប៉ាល់មានបង់ក្លាដេសមានអីអាហ្នឹងខ្ញុំនិយាយនៅក្នុងតំបន់យើងហ្នឹងបាទចិត្តចិត្តផ្ទះហ្នឹងបាទចឹងហើយបើប្រជាពលរដ្ឋគាត់ទៅដកអំណាចមកវិញអ្នកដែលញៀននឹងអំណាចមិនអោយតើមានអីកើតឡើងចំណុចនេះគឺជាចំណុចសំខាន់ក្នុងការអឺមើលថាតើកម្រិតប្រជាធិបតេយ្យរបស់ប្រទេសដែលខ្លួនបានប្រកាសថាប្រជាធិបតេយ្យហ្នឹងវាពិតឬមិនពិតគឺមើលទៅលើកម្រិតនៃការបង្ក្រាបបើសិនជាកម្រិតនៃការបង្ក្រាបនឹងកាន់តែធ្ងន់ធ្ងរកាន់តែសាហាវទៅលើស្មារតីប្រជាធិបតេយ្យដែលប្រជាពលរដ្ឋប្រើអំណាចរបស់គាត់នោះគឺបញ្ជាក់ច្បាស់ហើយថាប្រទេសហ្នឹងមិនប្រជាធិបតេយ្យទេបើការបង្ក្រាបនឹងតិចបំផុតហើយកាន់តែតិចរហូតដល់មានការជជែកដោយសន្តិវិធីនោះបញ្ជាក់ថាស្មារតីនៃការដឹកនាំរដ្ឋហ្នឹងឬក៏រដ្ឋាភិបាលហ្នឹងគឺប្រកាន់យកគោលការណ៍ប្រជាធិបតេយ្យកន្លែងហ្នឹងគឺជាចំណុចមួយស្រួលមើលបង្ក្រាបកាន់តែខ្លាំងកាន់តែបកអាវខ្លួនឯងថាខ្ញុំមិនមែនដឹកនាំតាមបែបប្រជាធិបតេយ្យទេអាហ្នឹងអញ្ចឹងណាបាទហើយបើមើលទៅលើក្រុមដែលប្រើប្រាស់អំណាចវិញប្រើប្រាស់អំណាចរបស់ខ្លួនដែលដកបានយកមកប្រើហ្នឹងបើគាត់ប្រើបានកាន់តែធ្ងន់កាន់តែសាហាវនោះក៏ឆ្លុះបញ្ចាំងប្រព័ន្ធនៃការអប់រំប្រជាធិបតេយ្យដែលរដ្ឋាភិបាលនោះតាំងខ្លួនដល់ប្រជាធិបតេយ្យហ្នឹងមានភាពកំសោយក្នុងការអប់រំប្រជាពលរដ្ឋដែរកន្លែងហ្នឹងគឺជាចំណុចកលឹះមួយអញ្ចឹងត្រង់ចំណុចនេះខ្ញុំគ្រាន់តែបញ្ជាក់ថាកុំឲ្យវាជ្រុលរហូតទៅដល់ប្រជាពលរដ្ឋដកអំណាចប្រជាធិបតេយ្យរបស់គាត់យកមកប្រើប្រាស់ដើម្បីដោះស្រាយបញ្ហាបើឈានទៅដល់ហ្នឹងវានាំមានវិនាសកម្មដល់ប្រទេសហើយមានការសោកស្ដាយទាំងអស់គ្នាទាំងអ្នកដឹកនាំទាំងប្រជាពលរដ្ឋនេះគឺជាចំណុចសំខាន់ហើយកន្លងមកយើងឃើញមានអីគេរឿងអយុត្តិធម៌រឿងអំពើពុករលួយបាទហើយរឿងអស់ហ្នឹងកើតមានគ្រប់ប្រទេសបាទអញ្ចឹងហើយបើប្រទេសយើងមានអាអញ្ចឹងដែរវាគួរតែពិចារណាមើលថាតើគួរតែកាត់បន្ថយអត់ហើយបើសិនជាមិនកាត់បន្ថយកុំរុញរហូតដល់ប្រជាពលរដ្ឋចាប់ផ្ដើមដកអំណាចគឺខ្ញុំគិតថាធ្ងន់ធ្ងរព្រោះខ្ញុំមើលទៅជំនាន់ Gen Z នេះបាទ Gen Z នេះយើងមើលទៅនៅក្នុងប្រមាណជាង2 10ប្រទេសនេះកម្ពុជា top គឺ60%ខ្ពស់ហ่ะនៅពេលដែលនេប៉ាល់មានតែ23 22 23%ទេបាទក្រុមយុវជនហ្នឹង23 2%នៃ population នៃពលរដ្ឋសរុបឯងប៉ុន្តែកម្ពុជាខ្ពស់មែនតើហើយអញ្ចឹងហើយបើសិនជាវិឈានទៅដល់ហ្នឹងវាវាសោកនេតកម្មយើងអត់បានរស់ស៊ីអីទេហ្នឹងហើយបាទ រដ្ឋាភិបាលក៏វិលមុខដែរអាហ្នឹងណាអញ្ចឹងជាចំណុចមួយដែលអាចមានពេលវេលានៅមានឱកាសក្នុងការកែសម្រួលអ្វីដែលវាវាវាធ្វើឲ្យប៉ះពាល់ទៅដល់អាដំណើរការប្រជាធិបតេយ្យហ្នឹងវាគួរតែពិចារណាទៅកុំឲ្យទុករហូតដល់ប្រជាពលរដ្ឋទៅទាញយកអំណាចមកប្រើណាអាហ្នឹងវាធ្ងន់ហ្នឹងហើយអរគុណច្រើនបាទ។